ការត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីរឿងរ៉ាវក្រៅឆាកឬ Behind the Scene ចា៎សប្តាហ៍នេះណារត់សុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាឈុតក្រៅឆាកនៃរឿងមិត្តរិជាដែលជាការសន្យាទុកថាថ្ងៃណាមួយយើងនឹងបានមកយកសកម្មភាពរឿងនេះផ្ទាល់នៅកន្លែងថតតែម្ដងហើយថ្ងៃនេះប្រកាសជាមានពិធីអ្វីប្លែកហើយបានជាមានកម្រងផ្កាមានប្រអប់ចិញ្ចៀនរួមជាមួយនឹងគ្រឿងអលង្ការច្រើនស្អីស្កាស់តែម្ដងហើយនេះជាសូទស្សនជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះវិលមកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកទៀតហើយសម្រាប់ថ្ងៃនេះគឺមានឈុតឆាកសំខាន់មែនទែននៅក្នុងរឿងមិត្តរិជាដែលតិចទៀតចាត់ទស្សនជននឹងបានជួបជាមួយនឹងណារ៉តតតែម្ដងហើយថ្មីនេះគឺណារ៉តកំពុងតែស្ថិតនៅក្នុងគេហដ្ឋានរបស់តួឯកស្រីនៅក្នុងរឿងមិត្តរិជាតតែម្ដងចង់ដឹងថាមានពិធីអ្វីពិសេសនៅក្នុងថ្ងៃនេះបន្តិចទៀតយើងនឹងទៅទស្សនាទាំងអស់គ្នាប៉ុន្តែលើនេះដោយសារតែនាងខ្ញុំមកតាំងពីព្រលឹមតតែម្ដងហើយសម្រាប់តួអង្គទាំងអស់គាត់នៅខាងក្រោយផ្ទះឯណោះដើម្បី make up តុបតែងខ្លួននៅក្នុងឈុតឆាកសំខាន់មួយនៅក្នុងថ្ងៃនេះចង់ដឹងថាមានតារាណាខ្លះដែលចូលរួមនៅក្នុងថ្ងៃនេះយើងទៅទស្សនាទាំងអស់គ្នាចូលមកដល់ហើយចាក្រាន់តែចូលមកដល់ភ្លាមក៏ឃើញបងវឌ្ឍនៈកំពុងតែទាញយកអេទាញអ្វីនឹងគឺទាញសក់តួដែលមកសម្ដែងនៅក្នុងរឿងនេះមានសូមមកថាថ្ងៃនេះមានតួសម្ដែងដល់ទៅជាង20រូបឯណោះដែលមានទាំងតួឯកតួរងតួចាស់តួក្មេងតួរាយតួដុំតួបន្ទាប់បន្សំតួអ្វីៗគឺមកគ្រប់គ្នាតែម្ដងចាអាយ៉ាយើងឃើញថាកញ្ញាស្រីពេជ្រកំពុងតែរៀបចំខ្លួនហើយសម្រាប់តួអង្គប្រុសរបស់យើងវិញគឺមិនបាច់រៀបចំខ្លួនដូចជាតួស្រីស្រីនោះទេអញ្ចឹងមានតែអង្គុយចិត្តក្តឹបអំពើជាមួយនឹងអំបិលចាំតែថាអ្នកដឹកនាំរឿងហៅឲ្យចូលស៊ីនពេលណានឹងបានចូលតែម្ដងហើយមួយចោះទោះបីជាជូរប៉ុណ្ណឹងហើយនៅធ្វើមុខជូរហើយញ៉ាំជាបន្តទៀតធ្វើឲ្យអ្នករវត្តស្រក់ទឹកមាត់ហើយពេលនេះអ្នកស្រួលបាទគាត់ទៅមកពីក្រៅហើយគាត់ទៅជិះខ្មែរតិចនេះចាច់មិនដឹងជុំឌីសូភីសានបានជាក៏ស្ដាប់បានដែរជុំចរថ្ងៃនេះថតគាត់ដែរអត់ទេណាអពុថ្ងៃនេះរបស់ប៉ូលីសប្រាំយើងខ្វះមួយតួឯកស្រីហើយតួឯកប្រុសនេះគឺជាកម្មវិធីជប់ពាក្យអញ្ចឹងមានការជួបរួមច្រើនពីតារាសម្ដែងជាតារាចម្រៀងគេថាឆាកផងទីក្នុងឆាកនេះតែម្ដងហើយខ្ញុំសូមឲ្យបងប្អូនសុខល្អជោគជ័យនឹងជីវិតរបស់ខ្ញុំខ្ញុំមកពីទីសិតបងទីរ៉ៃនិងលោកវត្តើដាក់ក្រែមដាក់ក្រែមលោករត់ខ្លាយខ្លាំងជាងបងធីរ៉ាតិចអញងាកបងខ្លាញ៉ៃលោកវឌ្ឍនាមិននិយាយខ្ញុំចាប់អារម្មណ៍ឡើងមួយចាប់អារម្មណ៍ចិត្តគាត់ឡើងណាគឺបាត់កម្មទេស្នេហ៍ហ្នឹងឯងណែឃើញទេពេលដែលគាត់រំកន្លែងក្បាលពោះហើយមកដល់ថ្ងៃហ្នឹងគាត់ព្រឹកអត់ឡើងទៅយកសពរហូតតាមបានអីស្ដាប់ណាលោកបងប្អូនស្ដាប់លោករដ្ឋាភិបាលឯកពងទៅមានប្រសាសន៍នេះណា
តែយ៉ាងណាក៏ដោយខាងទៅអី make up ដាក់ cream ឲ្យលោករត់ខោច្រើនជាងអ្នកបងនិនធីរាព្រោះតើតួប្រុសទៅ cream មិនក្រាស់ជាងតួស្រីងាកមកមើលចែកចែរបស់ណារ៉ាត់ឯនេះវិញគឺថាស្អាតគ្រប់ពេលវេលាគ្រប់ទីកន្លែងតែម្ដងអ្នកណាធ្វើខ្លួនមិនទាន់ហើយអត់ខ្វល់សំខាន់គឺស្អាតជាងគេនេះពេលនេះស្អាតជាងតួកូនក្រមុំទៅទៀតហើយបន្តិចទៀតទស្សនិកជននឹងបានជួបជាមួយនឹងគាត់ជាមួយនឹងឈុតឆាកចង់ដឹងថាថ្ងៃនេះគាត់សម្ដែងនៅក្នុងឈុតអ្វីហើយជាតួអង្គអ្វីយើងទៅជួបសម្ភាសជាមួយនឹងគាត់ទាំងអស់គ្នាចា៎ចាយីសួរបងយីសួរបងបងបងស្រីគេថាបើនិយាយទៅតួអង្គប្រចាំប៉ុស្តិ៍ដែរហ្នឹងគ្រប់គ្រឿងហ្មងងាយចេចេនេះតួអង្គប្រចាំឯងឥឡូវគេដូរហើយអូបងឯងលើកមុនលេងតួឯងកញ្ញាជើងខ្លាំងហ៎មកចេះហ្នឹងប្រញាប់ភ្លេចមុខសុភីរត់ដងសោះហ្នឹងហានជួបយូរគេមិនហៅតួប្រចាំឯងកុំនិយាយតួប្រចាំហៅតួម៉ួយអត់ទេដឹងមកទេរត់ដងឃើញបាយពាក់ក្រស្រីពាក់អីយោហើយថ្ងៃហ្នឹងសុភីរៀបសាយអញ្ចឹងត្រូវមិនមួយគ្នាដែរបងបាទត្រូវមិនមួយគ្នាតែមើលចាំសាច់តៃនេះមួយសុភីរៀបយ៉ាងគាត់ពាក់អាវចឹងមកប្រៀបទៅមួយខ្ញុំចាខ្ញុំចំទៀវចាមែនតាដើរទូចំទៀវគ្រប់តរឿងដល់ពេលថ្ងៃហ្នឹងមិនដែរដើរមួយអ្នកបើកឡានចឹងអឺនេះណាអ្នកបើកឡាននៅទៅណាខ្លួនឯងហ្នឹងខាងខ្ញុំមកវិញខាងភ្នែកប្រៀបទៅកុំឲ្យពាក់ឡេនពាក់ឡេនគេមើលអត់ឃើញមើលអត់ឃើញគាត់ចំទៀវខ្ញុំឯអាដាមអូឯអូឯអាដាមបងឯអាដាមប្តីបងហ្នឹងមែនចាហ្នឹងហើយប្តីឈ្មោះនិយាយពីបងឯងប្តីបដូរគប់រឿងហ្មងប្តីប្តីប្រមាណហ្នឹងមកដល់ឥឡូវនេះភ្លេចបាត់ហើយរត់ទៅភ្លេចហ្មងចាអត់ចាំសោះហ្មងប្តីខ្ញុំគឺជាឪពុករបស់តួឯងប្រុសដែលជាអ្នកធ្វើការមានភាពមកចត់ប៉ុន្តែខ្ញុំបានគាត់ជាភរិយាប៉ុន្តែគាត់ជាភរិយាក្រោយទេសាច់រឿងប្រហែលជាមានការយល់ច្រឡំពីគាត់ជាតួអង្គការឆ្នះឆ្នើមមិនល្អប៉ុន្តែតាមពិតទៅនៅចុងបញ្ចប់រឿងនឹងដឹងថាប្រពន្ធរបស់ខ្ញុំគឺអ្នកនាងឆៃឌីតឡែនគឺជាតួអង្គអ្នកដែលមានបំណងល្អសម្រាប់កូនរបស់ខ្ញុំដែលជាតួឯងប្រុសចានិយាយទៅគឺខ្ញុំនឹងជាភរិយារបស់គាត់ដូចថាគាត់ពីមុនគាត់មានភរិយាមួយដែលចាជាបងស្រីនាងខ្ញុំចឹងទៅតែពេលបងស្រីក៏គាត់បានរៀបការលោកទៅគឺគាត់ឃើញខ្ញុំដូចថាជាមនុស្សល្អដូចថាគាត់ស្រឡាញ់ដូចថាយើងចេះកិច្ចការផ្ទះហើយយើងមានចរិតល្អទៀតគឺគាត់យកខ្ញុំជាភរិយាចាបន្ទាប់ពីបងស្រីនាងខ្ញុំចាតែដល់ពេលចឹងទៅហើយខ្ញុំក៏ស្រឡាញ់កូនគាត់នឹងដូចកូនបង្កើតចឹងគឺមានកូនបំណងល្អចង់ឲ្យកូនគាត់នឹងបានប្រពន្ធដូចថាមានចាក់អត្តចរិតនឹងល្អដល់ពេលអញ្ចឹងនៅក្នុងសាច់រឿងហ្នឹងគឺបងប្អូនមើលមកនេះខ្ញុំប្រកាសគិតថានេះខ្ញុំជាមនុស្សអត្រដូចគាត់បាននិយាយចឹងតែអ្វីដែលចុងក្រោយបងប្អូននឹងដឹងថាខ្ញុំគឺជាមនុស្សដែលល្អស្រឡាញ់កូនរបស់គាត់ដូចជាគាត់ចង់ឲ្យក្រុមគ្រួសារមានសុភមង្គលចាអត់ចង់ឲ្យមានអ្នកដទៃមកជ្រៀតជ្រែកចាអញ្ចឹងអរគុណសម្រាប់បងប្រុសក៏ដូចជាបងស្រីចាយើងទៅជួបជាមួយនឹងស៊ីនដែលគាត់សម្ដែងតែអរគុណបាយបាយនៅវគ្គក្រោយៗទស្សនជននឹងបានជួបជាមួយនឹងតួអង្គឯកស្រីរួមជាមួយនឹងតួរងស្រីកាចចង់ដឹងថាពួកគាត់បានជួបគ្នានៅក្នុងថ្ងៃនេះមានរឿងអ្វីកើតឡើងទៅរួមជាមួយនឹងពិធីផ្សព្វផ្សាយរបស់តួឯកប្រុសរួមជាមួយនឹងតួឯកស្រីអញ្ចឹងកុំបដូរប៉ុស្តិ៍ទៅណាណាចា